គូទី28ខ្សែទឹកខាងក្នុងយុទ្ធវង្សសែនជ័យដែលមានឯកសណ្ឋានពណ៌ស្លាទុំបាទជើងចង្វាពណ៌សបាទអូមើលយើងមើលទៅពីនេះទៅឃើញថារុនថើនខ្លាំងណាស់បាទខ្សែទឹកខាងក្នុងយុទ្ធវង្សបាទជើងចង្វាពណ៌សឯកសណ្ឋាន បាទស្វាហាប់ណាស់បាទយោងយោងច្រើនបាទយោងច្រើន បាទខ្សែទឹកខាងក្រៅស្រីសសវណ្ណពេញមនីអាយ៉ាមិនចេះគូគូនឹងដូចដូចមិនចេះបាទស្រីសស្រីសរត់រួចឯមិនរួចស្រីសមានឯកសណ្ឋានអាវពណ៌សបាទជំរឿជើងឯកថ្នាក់ខែ2ឆ្នាំទៅអាឆ្នាំនេះយ៉ាងមិនចេះបាទយើងចាំមើលបាទជួយជួយយើងតាមដានទាំងអស់គ្នាបងប្អូនយើងទាំងអស់គ្នាឲ្យដំអស់លោកបាទជួយមើលបាទជើងច្បារទាំងពីរនេះនៅប៉ាប៉ាគ្នានៅឡើយទេបាទ បាទយុទ្ធវង្សក៏មិនទេកែបាទយើងមើលទៅប្រហែលគ្នាបាទដូចនឹងថ្កល់ហ្មងដូចគ្មានគ្មានណានាឡើងគ្មានណានាចុះទេបាទមើលជួយមើលទាំងអស់គ្នាបាទមកអើយចិត្តដល់ទីហើយវយអើចិត្តដល់វយយ៉ាស្រីសកំពុងតែរួមហើយរួមមេហើយវយអើហឹម បាទដល់ទីផ្ដាច់ព្រាត់ឃើញថាខ្សែទឹកខាងក្រៅមកដល់ទីផ្ដាច់ព្រាត់មុនបន្តិចទេបាទបាន